អលលស្រីនៅនាងកញ្ញាជាទីមេត្រីសូមមេត្តាប្រុងប្រយ័ត្នក្រុមការងារទំនប់វារីអគ្គិសនីកំចាយនឹងបើកទ្វារទឹកចំនួន1ដើម្បីរំដោះទឹកចេញពីទំនប់ដែលនឹងធ្វើឲ្យទឹកប្រេកមានកម្ពស់កើនឡើងខ្ពស់ខេត្តកំពតនៅថ្ងៃទី4ខែកញ្ញាឆ្នាំ2023បើយោងទៅតាមការចុះផ្សាយរបស់រដ្ឋបាលខេត្តកំពតបានចេញសេចក្តីជូនដំណឹងស្ដីពីការបើកទ្វាររំដោះទឹកទំនប់វារីអគ្គិសនីកំចាយគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តកំពតសូមជម្រាបជូនដំណឹងទៅដល់សាធារណជនមេត្តាជ្រាបថាតាមការជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមចុះនៅថ្ងៃទី4ខែកញ្ញាឆ្នាំ2023ព្រះរាជាណាចក្រកម្ពុជាទទួលឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបជាមួយនឹងខ្យល់មូសុងនិរដីមកភ្ជុំស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់មាត់សមុទ្រអាចមានភ្លៀងនៅក្នុងកម្រិតមកភ្ជុំទៅច្រើនលាយឡំផ្គររន្ទះនិងខ្យល់កន្ត្រាក់ចាប់ពីថ្ងៃទី4ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2023ដោយឡែកនៅតំបន់ទំនប់វារីអគ្គិសនីកំចាយទឹកនៅក្នុងអាងទំនប់មានកម្ពស់147.95 ម៉ែត្រហើយទឹកហូរចូលអាងទំនប់មានចំនួន 758.3 នៅក្រុមការងារបច្ចេកទេសទំនប់វារីអគ្គិសនីកំចាយនឹងធ្វើការបើកទ្វារទឹកចំនួន1កម្ពស់2ម៉ែត្រនៅល្ងាចថ្ងៃទី4ខែកញ្ញាឆ្នាំ2023វេលាម៉ោង 17:00 នាទីដើម្បីរំដោះទឹកចេញពីទំនប់ដូច្នេះស្ថានភាពទឹកប្រេកនឹងមានកម្ពស់លើសពីធម្មតាអាស្រ័យដូចហេតុបានជម្រាបខាងលើនេះសូមសាធារណជនទាំងអស់មេត្តាជ្រាប